អាយដាមណេតភេត្រាអំពីវនីវដល់អ្នកសារព័ត៌មានដែលមិនទាន់មកចុះបញ្ជីនៅក្រសួងព័ត៌មានសូមអញ្ជើញមកបំពេញបែបបទចុះបញ្ជីឲ្យបានត្រឹមត្រូវដើម្បីអនុវត្តការងារប្រកបដោយវិជ្ជាជីវៈនិងទទួលបានការការពារស្របតាមច្បាប់អាយដាមណេតភេត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានបន្តអំពាវនាវដល់អ្នកសារព័ត៌មានដែលមិនទាន់បានមកចុះបញ្ជីនៅក្រសួងព័ត៌មានសូមអញ្ជើញមកបំពេញបែបបទចុះបញ្ជីឲ្យបានត្រឹមត្រូវដើម្បីអនុវត្តការងារប្រកបដោយវិជ្ជាជីវៈនិងទទួលបានការការពារស្របតាមផ្លូវច្បាប់បើសិនជាអ្នកសារព័ត៌មានបំពេញកិច្ចការងារដោយគ្មានច្បាប់អនុញ្ញាតនោះទេគឺជួបការលំបាកព្រោះមិនស្ថិតក្រោមការការពារនៃច្បាប់ពេញលេញនោះទេទាំងអស់គ្នាស្មើភាពនៅចំពោះមុខច្បាប់នេះជាប្រសាសន៍លើកឡើងរបស់អាយដាមនៃភេត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានក្នុងឱកាសអញ្ជើញជាអធិបតីបើកវគ្គបណ្ដុះបណ្ដាលជំនាញស្ដីពីការសរសេរដំណឹងទាន់ហេតុការណ៍ដែលរៀបចំឡើងដោយមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈអ្នកសារព័ត៌មាននិងវិក្រតកម្មនៃក្រសួងព័ត៌មានដោយមានការអញ្ជើញចូលរួមពីអ្នកសារព័ត៌មាននិងអង្គភាពអ្នកណែនាំពាក្យរាជរដ្ឋាភិបាលនិងអគ្គលេខាធិការដ្ឋានរដ្ឋសភាប្រមាណជាង60នាក់នៅព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2024នៅសាចតមុខមង្គលទីស្តីការក្រសួងព័ត៌មានអាយដាមរដ្ឋមន្ត្រីនៃភេត្រាបានបញ្ជាក់ពីស្ថានភាពសារព័ត៌មាននៅកម្ពុជានាពេលបច្ចុប្បន្នគឺមានអ្នកសារព័ត៌មានចំនួនប្រមាណ 10,000 នាក់ក្នុងនោះមានអ្នកសារព័ត៌មានចំនួន 8,000 នាក់បានធ្វើការចុះបញ្ជីត្រឹមត្រូវនៅក្រសួងព័ត៌មានអាយដាមរដ្ឋមន្ត្រីបានគូបញ្ជាក់ថាការដែលអ្នកសារព័ត៌មានមកចុះបញ្ជីឲ្យបានត្រឹមត្រូវគឺដើម្បីប្រតិបត្តិការការងារជាអ្នកសារព័ត៌មានស្របតាមផ្លូវច្បាប់ហើយក្រសួងព័ត៌មានបានផ្តល់នូវមេធាវីជួយការពារដល់អ្នកសារព័ត៌មានដែលប្រកបវិជ្ជាជីវៈបានត្រឹមត្រូវតាមផ្លូវច្បាប់និងស្របតាមក្រមសីលធម៌វិជ្ជាជីវៈអ្នកសារព័ត៌មានអាយដាមរដ្ឋមន្ត្រីបានបញ្ជាក់ថាក្រសួងព័ត៌មានមិនបានចាត់ទុកអង្គភាពស្ថាប័នសារព័ត៌មានតូចឬធំណានោះទេគឺមានតម្លៃស្មើគ្នាអាចធ្វើការចុះបញ្ជីក្នុងប្រព័ន្ធគ្រប់គ្រងរួមតែមួយដើម្បីការពារនៅតម្លៃរបស់អ្នកសារព័ត៌មានដែលមានការចេញដោយក្រសួងព័ត៌មានបំពាក់ដោយ QR code សម្រាប់ប្រើប្រាស់ថ្នាផ្ទៀងផ្ទាត់ដោយសហការជាមួយក្រសួងប្រៃសណីនិងទូរគមនាគមន៍ដើម្បីទប់ស្កាត់ការក្លែងបន្លំសម្គាល់អត្តសញ្ញាណរបស់អ្នកសារព័ត៌មានកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរ